ខ្ញុំចង់និយាយថាគ្មានអ្នកគេធ្វើវីដេអូដូចខ្ញុំទេធ្វើធ្វើក៏ឈប់ធ្វើតាមក្បាលនឹកឃើញធ្វើក៏ចង់ធ្វើនឹកឃើញអត់ក៏អត់ចឹងណាកាលពីឆ្នាំមុនខានធ្វើឡើងជិតមួយឆ្នាំហើយមកវិញចុងឆ្នាំ2024ហ្នឹងថាមកធ្វើវិញហើយដល់ពេលចុងដើមឆ្នាំ2025ខានធ្វើឡើងពី2ខែហ្មងវានិយាយទៅវាចូលខែត្រជាក់អវាត្រជាក់ទៅណាអត់កើតហើយឈឺរហូតខែត្រជាក់3 4ខែអីខ្ញុំឈឺប្រាស្រ័យ3ខែអត់គ្មានអារម្មណ៍ណាដើរលេងហើយដើរលេងដៃមានពេលកាន់ទូរស័ព្ទថតទេគឺនៅក្នុងកប៉ៅឬអាវរហូតចឹងទៅវាអត់មានអារម្មណ៍ធ្វើវីដេអូធ្វើអីទេត្រូវតែឈឺជាប់រហូតផ្ដាសាយអត់មានពេលកាន់ទូរស័ព្ទគ្មានអារម្មណ៍ណាកាន់ទូរស័ព្ទទេហើយវីដេអូសិតតែវីដេអូខែក្តៅហើយនៅរដូវស្លឹកឈើជ្រក់អីហ្នឹងយកមកកាត់ចូលគ្នាចង់និយាយដៀលខ្លួនឯងថាការងារធ្វើវីដេអូអីហ្នឹងនឹកឃើញតាមបាវ៉ាល់ហ្នឹងមានតែខ្ញុំទេដែលធ្វើអញ្ចឹងមានណាធ្វើអញ្ចឹងទេមូលហេតុងាយងាយត្រង់ថានឹកឃើញក៏ធ្វើមិននឹកឃើញក៏អត់ធ្វើទៅអារម្មណ៍វាធ្វើតាមអារម្មណ៍គ្មាន fan ណាមកចាំសួរថាមកអត់ឃើញចេញវីដេអូអត់មានហ៎អត់មានអ្នកសួរអញ្ចឹងទៅមានទៅណាមកណាមានកន្លែងណាស្អាតអីចឹងថតចឹងទៅថតទុកជាអនុស្សាវរីយ៍ចឹងអោនិយាយមកដល់កន្លែងលេងហ្គេមកាលពីក្មេងដើរកាត់កន្លែងលេងហ្គេមចឹងដែលចូលលេងព្រោះស្ដាយលុយហើយគិតថាវាលេងមិនតែឈ្នះទេបើថាចង់បានទិញនៅប៉ុន្តែពេលនេះខ្ញុំមិនបានតាំងចិត្តចូលមកលេងកន្លែងហ្នឹងទេប៉ុន្តែពេលហ្នឹងខែត្រជាក់ដើរដើរទៅវាត្រជាក់ក៏ចង់ចូលកន្លែងណាដែលមានម៉ាស៊ីនកម្ដៅចូលមើលគេឆ្លើយឆ្លើយក៏លេងអស់ប្រហែលម៉ឺនវ៉ុនដែរពេលហ្នឹងហើយអត់មានបានអីទេដឹងថាលេងចាញ់អត់មានបានអីទេប៉ុន្តែចង់លេងអញ្ចឹងណាវាសប្បាយហើយដឹងថាយកលុយទៅទិញក៏បានដែរប៉ុន្តែវាអត់រំភើបដល់ពេលដែលយើងលេងហ្គេមទៅបានចាប់វាបានអីចឹងណាហើយសម្រាប់ខ្ញុំមួយមិនថាហ្គេមអីមិនថាល្បែងអីគឺថាលេងមិនដែរឈ្នះទេហើយអាពុតតុក្កតាអីចេះចេះខ្ញុំឃើញគេចាប់ឡើងស្រួលហើយចាប់អត់មានបានទេវាអត់ដឹងថាបច្ចេកទេសឬក៏ technique គេលេងមិនដឹងបានវាអត់យល់ហ្មងពេលលេងគ្មានសប្បាយទេពេលចាប់អត់បានហ្នឹងមួម៉ៅចងងាប់ហ្មងចឹងបានគេថាមេវាមិនដែលនៅក្រោមពងទេតែគេបង្កើតចេះចេះអីគេដឹងល្បិច technique អស់ហើយគេមិនឲ្យយើងឈ្នះទេវាថាដាក់តាក់ដាក់តាក់រហូតណាចាប់បានមួយប៊ីសបៀនចាប់ទៀតចាប់ទៀតចាប់ទៀតអស់លុយមកកណោហើយគ្មានបានទេពេលខែត្រជាក់មួយរយៈហ្នឹងអត់បានចេញវីដេអូហ្នឹងមានហេតុផលមួយពីរមិនដែររៀបរាប់ហើយប៉ុន្តែចាប់ពីខែហ្នឹងទៅវាចូលរដូវផ្ការីករដូវក្តៅវិញហើយអញ្ចឹងអាចនឹងប្រហែលជាមានវីដេអូច្រើនតែអត់សន្យាថានឹងចេញវីដេអូញឹកញាប់ទេនិយាយរួមទៅវានៅតែតាមចិត្តតាមអារម្មណ៍ដែលនឹកឃើញថាចង់ធ្វើក៏ធ្វើនឹកឃើញអត់ក៏អត់។